ួកសាវកវិលត្រឡប់មកវិញពួកសាវកទាំង72រូបត្រឡប់មកវិញទាំងត្រេកអរហើយទូលព្រះអង្គថាព្រះអង្គម្ចាស់អើយដោយសារព្រះនាមព្រះអង្គសំបីតែខ្មោចក៏ចោះចូលក្រោមអំណាចយើងខ្ញុំដែរព្រះអង្គមានព្រះបន្ទូលទៅគេថាខ្ញុំបានឃើញមានសាតាំងធ្លាក់ចុះពីលើមេឃមកដោយផ្លេចបន្ទូលខ្ញុំបានឲ្យអ្នករស់គ្នាមានអំណាចដើរជាន់ពោះនិងខ្សាដំរីព្រមទាំងបង្ក្រាបឫទ្ធិអំណាចគ្រប់យ៉ាងរបស់មារសត្រូវផងហើយគ្មានអ្វីអាចធ្វើទុកអ្នករស់គ្នាបានឡើយប៉ុន្តែទោះជាយ៉ាងណាក៏ដោយកុំត្រេកអរនឹងឃើញខ្មោចចោះចូលអ្នករស់គ្នាគឺត្រូវត្រេកអរដោយអ្នករស់គ្នាមានឈ្មោះកត់ទុកនៅឋានបរមសុខវិញខណៈនោះព្រះវិញ្ញាណបានធ្វើឲ្យព្រះយេស៊ូវមានព្រះហារតីរីករាយយ៉ាងខ្លាំងព្រះអង្គមានព្រះបន្ទូលថាបបិទ្ធព្រះបិតាជាអង្គម្ចាស់នៃឋានបរមសុខនិងជាអង្គម្ចាស់នៃផែនដីទូបង្គំសូមសរសើរដំកើងព្រះអង្គព្រោះទ្រង់បានសម្ដែងការទាំងនេះឲ្យមនុស្សតូចតាចយល់តែទ្រង់លាក់មិនឲ្យអ្នកប្រាជ្ញនិងអ្នកចេះដឹងយល់ទេមែនហើយព្រះអង្គសពព្រះហារតីសម្រេចដូច្នេះព្រះបិតារបស់ខ្ញុំបានប្រគល់អ្វីៗទាំងអស់មកខ្ញុំគ្មាននរណាស្គាល់ព្រះបត្រាក្រៅពីព្រះបិតាហើយក៏គ្មាននរណាស្គាល់ព្រះបិតាក្រៅពីព្រះបត្រានិងអ្នកដែលព្រះបត្រាសពព្រះហារតីសម្ដែងឲ្យស្គាល់នោះដែរបន្ទាប់មកព្រះយេស៊ូវបែរទៅរកសាវកហើយមានព្រះបន្ទូលដាច់ឡែកពីគេថាអ្នករាល់គ្នាមានសុភមង្គលហើយព្រោះអ្នករាល់គ្នាបានឃើញហេតុការណ៍ទាំងអស់នេះខ្ញុំសូមបញ្ជាក់ប្រាប់អ្នករាល់គ្នាថាមានព្យាការីនិងស្ដេចជាច្រើនចង់ឃើញហេតុការណ៍ដែលអ្នករាល់គ្នាឃើញនេះដែរតែមិនបានឃើញហើយគេចង់ឮសេចក្តីដែលអ្នករាល់គ្នាបានឮនេះដែរតែមិនបានឮសោះ